โอนเครียดบองไฮเอเลยตรันตราจังจูบยุทธไม่บองราซีรู้ป่ะนะตะน้องอ่ะตะน้องอ่ะตะน้องอ่ะรู้หรือมันรู้อ่ะបីជាហៅជាខ្ញុំរបៀបខ្លាច់ខុសក៏ដោយតែតែអាពាកហ្នឹងជួនកាធ្វើឲ្យយើងមិនទន់ចិត្តតែពេលខ្លះក៏ធ្វើឲ្យយើងទន់ចិត្តអញ្ចឹងខ្ញុំគ្រប់ត្រថាពីរោះបងត្រាដេកដួលលើគេបាត់នៅតែមិនពីរោះអត់អត់ទេខ្ញុំនៅថាអត់ព្រោះទេទៀតអូយតដងតដងតដងរោះឬមិនព្រោះចោះមកបាទបាទជើញមកអរគុណបាទអូយជើញសួរអេជប់ជប់ច្រាំចិត្តអត់ព្រោះអត់អត់អត់ចាខ្ញុំក៏អត់ព្រោះដែរព្រោះខ្ញុំព្រោះតែខ្ញុំសុំសើចអ្នកដែលធ្លាប់ពីមុនមកធ្លាប់ប្រសើរថាអត់ប្រាប់ថាអត់ព្រោះគ្រាន់តែគេបងត្រាមិនបាត់ដោចិត្តព្រោះហ្នឹងបងត្រាបងត្រាបងត្រាលើដោចិត្តលើមិនដែរបងត្រាតាតតទេលូអើយអត់ត្រាគេសម្រាប់ចិត្តត្រូវហើយចឹងអីពិតអោជ្រៀងព្រោះមែនតែមកពីភ្លេងមែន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 ទៅឈប់មែនមែនកម្មវិធីអូនឯងចាំទៅឲ្យលេខគីមួយទៅហ្នឹងហើយត្រាជ្រៀងប្រចាំក្រុមគាត់បាទបន្តែខាងសឃីមមានអូនណាបើអត់ច្រៀងកោតក៏ dancer បានដែរអូតែជួបចិត្តស្អាតណាស់ស្អាតស្អាតអីអត់តស្គាល់ឈ្មោះផងអត់តស្គាល់ឈ្មោះហ៎ឈ្មោះអីឈ្មោះប៊ីសាបងប៊ីសាហ្នឹងហ៎អូស៊ិនតែសម្រាប់ពាក់គាត់លុយណាហ្នឹងក្នុងក្នុងរឿងមិនអាចបែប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 តែក្រោយបងច្រៀងចប់ចាំបែបបែបទៅណាច្រៀងចប់ងាកមកដូចក្នុងរឿងមកក៏មកក៏ជីពីកាឈុំអីណាអូយអាតុកតាអាតុកតាស្វីតហ្គេមហ្នឹងហើយជួយការងារដែរប៊ីសាខ្ញុំជាតារាម៉ូដែលបងតារាម៉ូដែលអូល្អមែនសម្រាប់ថាអ្នកចម្រៀងអ្នកសម្លេងលេខ5សម្លេងមិនពីរោះទេអរគុណពីសាយពីអរគុណដល់ភាពក្លាហានក្នុងការចូលរួមណោណាបាទអរគុណច្រើនបាទអេលោកខាន់ចេះមានតគាត់លេខ2ហ៎កម្មវិធីទូទាយតារាចម្រៀងលាក់សម្លេង I can see you boy រដូវកាលទី3ឧបត្ថម្ភបដិមុខដ៏ពិសេសដោយត្រាបៀវឌ្ឍនៈផលិតឡើងពីស្រូវសាលីសុទ្ធដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All cheers ឌ្ឍនៈ Premium Beer